ចំណាំគឺចាប់ផ្ដើមមកគោទៅមកគោលំផាត់ហើយលំផាត់របស់យើងមិនណយទេបងប្អូនកាន់តែចេះកាន់តែចេះកាន់តែឆ្លាតហើយកាន់តែក្លាហានបងប្អូនឥឡូវនេះមិនដូចមុនទេណាពឺតពឺតចោះពឺតពឺតវិញបងប្អូនបៀតបៀតវិញចំណាំរត់ផ្លឹបផ្លឹបបាត់តែម្ដងមិនចាញ់គ្នាទេបងប្អូនឥឡូវចាំមើលចាំមើលឥឡូវនេះហ៊ានណាស់មិនធម្មតាទេលំផាត់បើយើងនិយាយពីលំផាត់ភាពក្លាហានគឺថាកើនឡើង360ដឺក្រេបងប្អូនឥឡូវនេះឡាប់ឡាប់ដែរពីអ្នកបងប្អូនគឺថាគោពេញអាំងទឹកហ្នឹងបាទចាប់ដើមសំដែងសមត្ថភាពជូនហើយបាទអង្គុយអង្គុយអង្គុយបងប្អូនដោយបងប្អូនបានឃើញវីដេអូកន្លងមកអញ្ចឹងគឺលំផាត់មិនទៅណាចោលឆ្ងាយពីប៉ាប៉ាបងប្អូនទេទោះបីលឹបទឹកឲ្យបងប្អូនឃើញទោះបីងូតទឹកលឹបទឹកសបាយលេងសបាយយ៉ាងណាក៏ដោយក៏មិនភ្លេចប៉ាប៉ាដែរកវែលកវែលតែប៉ាប៉ាមិនទៅណាឆ្ងាយទេមើលចំណាំចំណាំឆ្លៀតពេលឃើញឃើញពឺតឃើញពឺតឃើញពឺតបងប្អូនឃើញបងប្អូនមើលមើលហើយលំផាត់អត់ខ្លាចទេឥឡូវនេះហ៊ានណាស់ហ៊ានទី1ហ៊ានឯស្អីប៉ាប៉ានៅចិត្តហ្នឹងប៉ាប៉ានៅចិត្តនឹងហ៊ានហើយហើយឥឡូវនេះណាប៉ាប៉ានៅឆ្ងាយក៏លំផាត់ហ៊ានដែរអត់អត់ទៅណាឆ្ងាយទេពឺតពឺតពេញពឺតពឺតពេញបាទក្លាហានណាស់អត់ខ្លាចទេបងប្អូនវគ្គពិសេសចិត្តមកដល់ហើយបងប្អូននាទីនេះគឺថាវគ្គពិសេសមែនតើហើយមកដល់ហើយបងប្អូនចាំមើលកុំប្រពេចនៃបងប្អូនចាំមើលបងប្អូនដល់ហើយបងប្អូនអូយ៉ាអត់ទៅណាឆ្ងាយទេគឺដល់នៅហ្នឹងគឺក្លាហានណាស់តែមុនអត់ទេណាប៉ាប៉ាទៅឆ្ងាយរត់តាមប៉ាប៉ាឥឡូវអត់ទេនៅប្តីផ្ដួលជាមួយនឹងចាណាហើយចំណាមឆ្លៀតឱកាសបងប្អូនជាមួយចំណាមឆ្លៀតឱកាសយ៉ាងម៉េចអូបងប្អូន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 អាយ៉ាយ៉ាត្រៀមត្រៀមបងប្អូនទស្សនភាពនេះមិនងាយបានឃើញទេបងប្អូនអូអូអាយ៉ាយ៉ាយ៉ាអូបងប្អូនថឹងធាក់ធាក់លំផាត់ធាក់មកជើងបងប្អូនធាក់មកជើងលំផាត់ខឹងណាអើខឹងហ្នឹងវាយវិញបងប្អូនឃើញវាយវិញវាយវិញវាយវិញអូអូមកទៀតលំផាត់លំផាត់អង្គុយលើវិញអង្គុយលើវិញអត់ទេឃើញបងប្អូនឃើញក្លាហានណា